សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Pro Na Free នៅថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនពីរបៀបក្នុងការរកលុយជាមួយនឹងបាទ website ម្ដងបាទអញ្ចឹងដូចខ្ញុំគឺខ្ញុំរកបានមកដល់ថ្ងៃនេះគឺជាថ្ងៃទី5ដែលខ្ញុំរកបាន500ជាងហើយបាទអញ្ចឹងមួយខែគឺយើងអាចរកបានចំនួន4000ឬក៏5000តាមលទ្ធភាពដែលយើងអាចរកបានអញ្ចឹងគឺខ្ញុំចែករំលែកតើយើងរកលុយតាមរបៀបណាដើម្បីយើងអាច អឺរកចំណូលបានអញ្ចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេច comment នៅខាងក្រោមវីដេអូនេះខ្ញុំនឹងធ្វើការ giveaway នៅវីដេអូក្រោយបាទអញ្ចឹងខ្ញុំនឹងចែករំលែកបងប្អូនថាយើងរកលុយរបៀបម៉េចទើបយើងអាចរកបានមួយខែបាន3 4000អញ្ចឹងណាបងប្អូនទាំងអស់គ្នាតាមដានវីដេអូនេះទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមណែនាំបងប្អូនជាមួយនឹង website KH Booster ដែលបងប្អូនទាំងអស់គ្នាអាចចុះឈ្មោះនៅខាងក្រោមវីដេអូហ្នឹងសម្រាប់បងប្អូនចង់រកចំណូលបន្ថែមបាទពីការបាទលក់ជាមួយនឹងបាទ TikTok វីដេអូ view TikTok បេះដូងបាទបេះដូង TikTok អីហ្នឹងបងប្អូនទាំងគ្នាអញ្ចឹងដូចអឺបងប្អូនដូចជាមួយនឹងអឺ account TikTok របស់ខ្ញុំនេះបើសិនជាបងប្អូនទាំងគ្នាបាទមើលទៅនេះអញ្ចឹងបើសិនជាបងប្អូនចង់តម្លើងជាមួយនឹងបេះដូងបាទតម្លើងជាមួយនឹង view អីហ្នឹងគឺអាចបានហើយតម្លើង follow អី website ហ្នឹងអាចជួយបានអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការប្រើប្រាស់ website ហ្នឹងដើម្បីបងប្អូនបើសិនជាពីណាគេចង់តម្លើងអីចឹងបងប្អូនអាចលក់ណាបាទអញ្ចឹងបើសិនជាបងប្អូនចង់តម្លើងជាមួយនឹងអឺ follow ឬក៏អីចឹងគឺបងប្អូនចូលមកកាន់ account TikTok នេះមកកន្លែង TikTok នេះមកហើយ category នេះគឺយើងយកបាទគឺយើងយកអឺកន្លែងនេះមក TikTok follow នេះមកបាទអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការលក់ឲ្យគេបងប្អូនអាច add story បាទ promote តាម story Facebook បាទ promote តាម page បងប្អូនឬក៏ promote តាម TikTok ចឹងណាដើម្បីមានគេសួរបងប្អូនទៅបងប្អូនអាចធ្វើការលក់បាទឥឡូវបាច់នេះទេបងប្អូនដូចថាឥឡូវនេះវីដេអូ view ឥឡូវដូចថានៅក្នុង website នេះនៅក្នុង website ហ្នឹងបាទចំនួន view ប្រហែលចាំមើលបាទ 100K បើគេតម្លើង 100K បាទ 100K ប្រហែលបាទ 100K 100K 3ដុល្លារអញ្ចឹងបងប្អូនទាំងគ្នាយកពីគេ 100K 6រៀលអីចឹងទៅឬក៏5រៀលចឹងទៅបងប្អូនចំណេញបាន2រៀលឃើញអត់អញ្ចឹងនេះគឺជារបៀបក្នុងការរកលុយបាទហើយបងប្អូនអាច add story បងប្អូនអាច post ក្នុង story ទៅសរសេរថាបងប្អូនមានបាទលក់ជាមួយនឹងអឺមានសេវាកម្មដូចជាបាទសេវាកម្មដូចជាចាក់វីដេអូ view TikTok បេះដូង TikTok បាទបន្ថែមបេះដូង TikTok បន្ថែមអ្នកមើលនៅក្នុងអឺ TikTok ចឹងណាអញ្ចឹងក្នុង 1K បងប្អូនគិតប៉ុន្មាន 100K គិតប៉ុន្មានបងប្អូនយកចំណេញតាមហ្នឹងទៅបាទអញ្ចឹងស្រួលទេសម្រាប់ការប្រើប្រាស់ជាមួយនឹង website ហ្នឹងហើយតទៅទៅនឹងការដាក់លុយហ្នឹងគឺយើងចូលមកពាក្យថា deposit នេះមកដើម្បីយើងដាក់លុយចូល website បាទយើងដាក់បាន5ដុល្លារអញ្ចឹងទៅវាចេញ QR code របស់បងប្អូនធ្វើការដាក់លុយឯងអញ្ចឹងងាយងាយស្រួលស្រួលទេបងប្អូនអរគ្នាបាទសូមអរគុណច្រើនបាទ។